រៀបសួរទាំងអស់គ្នាថ្ងៃនេះសូមចេញវីដេអូមួយទៀតដែលឆ្លើយតបនឹងសំណួររបស់អ្នកដែលគាត់តែងតែសួរខមសួរខមមិនសួរឬក៏សួរតាមឆាតអីហ្នឹងគាត់សួរថាធ្វើម៉េចដើម្បីកុំឲ្យទាក្រិនតាមវីដេអូហ្នឹងខ្ញុំឆ្លើយច្រើនដងដែរហើយប៉ុន្តែគាត់ថាបងប្អូនខ្លះក៏ទើបតែ subscribe channel របស់ខ្ញុំតាមក្រោយជាងគាត់អត់បានមើលនៅវីដេអូហ្នឹងអញ្ចឹងសូមធ្វើវីដេអូថ្មីមួយទៀតដែលឆ្លើយតបទៅនឹងសំណួរហ្នឹងថាបើដើម្បីកម្ពុជានឹងក្រិនវាចាំបាច់នៅពេលដែលយើងថែទាំវាតាំងពីតូចមកពូទាវាក្រិនដោយសារវានៅតូចហ្នឹងខ្វះតាខាបើណែខ្វះការថែទាំវាស្រួលមួយអញ្ចឹងទាវានឹងក្រិនហើយក្រិនតែពីតូចមកហ្នឹងគឺពិបាកកែអញ្ចឹងដើម្បីកម្ពុជាក្រិនទី1ហ្នឹងគឺយើងផ្ដោតទៅលើចំណីចំណីត្រូវតែមានប្រូតេអ៊ីនខ្ពស់ដែរទាក៏ដូចមាន់ដែរវាត្រូវការប្រូតេអ៊ីនប្រហែលជា20ឬក៏19យ៉ាងតិច 21% ឯហ្នឹងដើម្បីការលូតលាស់របស់វាបើសិនជាមាន់ហ្មងយើងត្រូវការ 21% ហ្នឹងរហូតដល់ទៅ30ថ្ងៃ21ទៅ30ថ្ងៃឯតែបើទាខ្ញុំជាធម្មតាខ្ញុំឲ្យវាស៊ីប្រូតេអ៊ីនដែលមានប្រូតេអ៊ីនខ្ពស់ហ្នឹងតែមួយសប្តាហ៍ទេនេះគឺកូនទាដែលញាស់កាលពីម្សិលមិញឥឡូវវារៀងតិចបន្តិចនេះចំណីដែលមានប្រូតេអ៊ីន 21% ហ្នឹងគឺចំណីដែលយើងទិញមកពីផ្សារហ្នឹងចំណីសម្រាប់ដែលយើងទិញពីផ្សារហ្នឹងវាមានប្រូតេអ៊ីន 21% ហើយអញ្ចឹងយើងឲ្យវាស៊ីរយៈពេលមួយសប្តាហ៍ទៅឥឡូវជិះមើលទៅអានេះមួយទៀតអានេះក៏ជាកូនទាដែរហើយកូនទានេះគឺវាមានអាយុប្រហែលជា 4-5 ថ្ងៃហើយជាងខ្ញុំក៏ឲ្យវាស៊ីចំណីដែលមានប្រូតេអ៊ីន 21% ដែរដើម្បីវាលូតលាស់បានល្អតែបន្ទាប់ពីនឹងមកនៅពេលដែលយើងដាក់វាចុះដីនៅពេលដែលខ្ញុំដាក់វាចុះដីគឺខ្ញុំចាប់ដើមលាយចំណីជាមួយនឹងស្រូវនេះស្រូវឃើញជ្រុះទៅក្រោមហ្នឹងគឺស្រូវលាយជាមួយនឹងចំណីប៉ុន្តែនៅពេលដែលវាអាយុទៅបែបបានមួយសប្តាហ៍ឬក៏2សប្តាហ៍អីយើងលើស្រូវប្រហែលជាខ្ទង់10ទៅ 20% អីប៉ុណ្ណឹងទេបើនេះថាឧទាហរណ៍ថាស្រូវ1គីឡូអញ្ចឹងចំណី10គីឡូឯងហ្នឹងបើសិនយើងលាយអានេះវាស្រួលស្ដាប់ឬក៏បើថាចំណី9ខាំស្រូវអាចថាមួយខាំអីបានហើយឬក៏តិចជាងនឹងក៏បានពោះវាពេលហ្នឹងវាអត់តន់ចេះស៊ីស្រូវឯងវាបន្សំខ្លួនវាជាមួយនឹងការស៊ីស្រូវនឹងសិននៅពេលដែលបានមួយអាទិត្យពីរអាទិត្យក្រោយមកអាហ្នឹងចាប់ដើមវាចេះស៊ីស្រូវយើងអាចដាក់ដំឡើងដល់ 20% 30% និយាយជារួមទៅគឺយើងលាយតាមនឹងយើងមើលវាថាតើវាស៊ីនឹងមិនដែរវាស៊ីចេះស៊ីនៅរហូតដល់វាធំអាយុមួយខែហ្នឹងគឺវាចាប់ដើមពេញស៊ីស្រូវហើយប៉ុន្តែទោះបីវាពេញស៊ីស្រូវយ៉ាងណាក៏ដោយខ្ញុំមកដល់វាស៊ីស្រូវសុទ្ធទេខ្ញុំលាយចំណីដើម្បីបង្កើននូវប្រូតេអ៊ីនទៅលើចំណីហ្នឹងចឹងទៅធ្វើឲ្យការលូតលាស់របស់វាហ្នឹងគឺលូតលាស់ល្អហើយយើងចំណេញពេលវេលាឧទាហរណ៍ថាយើងឲ្យវាស៊ីស្រូវហ្នឹងឲ្យវាស៊ីស្រូវសុទ្ធហើយស្រូវវាតម្លៃវាធូរថ្លៃ1គីឡូអាចថា
700ចុះហើយចំណីវាដល់ទៅជិត2000ប៉ុន្តែបើសិនជាយើងលាយវាទៅអចំណីនឹងស្រូវនេះការតម្លៃប្រហែលជាខ្ទង់អបើយើងលាយចំណីមួយស្រូវការតម្លៃប្រហែលជា1300ទៅ1500ហើយស្រូវបើយើងឲ្យសិស្សតែ1700ទៅ800ប៉ុណ្្នឹងឯងប៉ុន្តែឧទាហរណ៍ទៅយើងឲ្យស៊ីតែស្រូវសុទ្ធដល់4ខែទៅ5ខែມັນយើងបានលក់អញ្ចឹងឃើញខាត2ខែ2ខែហ្នឹងបើគិតជាស្រូវវិញអស់ចង់ស្មើគ្នាបែរហើយទាវិញគេអត់ចង់ទិញទេពោះទាវាក្រិនអីចឹងទេប៉ុន្តែបើសិនជាយើងឲ្យស៊ីលីត្បិតតែវាចំណាយថ្លៃដើមវាចំណីប្រហែលជាអស់ខ្ទង់1300ទៅ1500អីមែនប៉ុន្តែការលូតលាស់របស់វាល្អអ្នកទិញហើយចង់ទិញថែមទៀតអញ្ចឹងវាល្អសម្រាប់ការដែលយើងចិញ្ចឹមយើងត្រូវការមានម៉ូយមានអីទិញអញ្ចឹងបើសិនជាគេលែងចង់ទិញអានឹងវាពិបាកចេញជាការល្អគួរតលាយវាស៊ីខ្លះទៅអានឹងខ្ញុំអានឹងជាបទពិសោធន៍របស់ខ្ញុំតតខ្ញុំលាយវាស៊ីតមកគឺបែបនេះបើនៅពេលដែលវាធំលូតលាស់ដល់ពួរនេះហើយអញ្ចឹងខ្ញុំលីចំណីតិចមែនទេនេះចំណីគឺតិចមែនទេក្រៅពីនឹងគឺស្រូវតាមពិតខ្ញុំគួរតែដាក់ស្រូវបណ្ដោះត្រាំបណ្ដោះប៉ុន្តែត្រាំបណ្ដោះមិនទាន់ហើយដោយសារតែអត់បានរៀបចំកន្លែងសម្រាប់បណ្ដោះទៀតទៅក៏អត់បានបណ្ដោះឲ្យវាស្រួលបួលតាមពិតបណ្ដោះល្អជាងព្រោះបណ្ដោះយើងចំណេញច្រើនហើយទាំងអស់នេះគឺជាទីដែលខ្ញុំត្រៀមលក់អឺស្អែកខាន់ស្អែកហ្នឹងមួយគាត់មកយកហើយអញ្ចឹងទាំងអស់ហ្នឹងឲ្យមើលទៀនហ្នឹងមួយខ្ទង់1គីឡូកន្លះសម្រាប់មេទៅ1គីឡូទៅជិត2គីឡូហើយឈ្មោះវិញវាឡើងដល់3គីឡូទៅ4គីឡូអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនអឺសូមរំលឹកម្ដងទៀតបើសិនជាវាអាយុក្រោមអាទិត្យទេមួយសប្ដាហ៍យើងគួរតឲ្យស៊ីចំណីដែលមានប្រូតេអ៊ីនដែលខ្ពស់ល្អ 21% យើងទៅតែបន្ទាប់ពីនឹងមកយើងអាចចាប់ផ្ដើមលាយចំណីឲ្យស៊ីហើយលីនឹងគឺយើងមើលការស៊ីរបស់ទាយើងតើវាស៊ីទៅអស់អត់តើចំណីនឹងវាមិនដែរវាបន្សំជាមួយនឹងស្រូវអីនឹងតើទាវាស៊ីអត់ចឹងយើងមើលដែរចឹងអត់មានអីទេបងប្អូនមានតែប៉ុណ្្នឹងវីដេអូសូមអរគុណច្រើនសូមជម្រាបលាទៅបងប្អូន